លោកពុតសាវឌីបាទបាទជំរាបសួរបងហាសាន់បាទបាទរីករាយណាស់ជាលើកទី1ដែលយើងបានជួបគ្នាលើរលកធាតុអាកាសបាទហើយយើងខ្ញុំក៏ចង់ដឹងហើយសាធារណជនយើងទស្សនិកជនយើងក៏ចង់ដឹងដែរថាតើអ្វីទៅជាក្រុម23ក្រុមប្រឹក្សា23ដុល្លារ1991នោះបាទបាទខ្ញុំមុននឹងយើងចាប់ផ្ដើមសួរសំណួរឬឆ្លើយសំណួរនោះខ្ញុំសូមធ្វើសេចក្តីផ្ដើមបន្តិចដោយសារថារឿង23ដុល្លារនេះវាម្ដងលើកយកមកនិយាយម្ដងបិទទៅវិញម្ដងបើកម្ដងបិទដូច្នេះខ្ញុំសូមដោយសង្ខេបរៀបរាប់អំពីសាវតានោះបន្តិចទួចបាទពលរដ្ឋខ្មែរគ្រប់ទិសទីធ្លាប់បានដឹងបានឮយូរគួរសមមកហើយដែរអំពីឯកសារអន្តរជាតិហៅថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី23ដុល្លារ1991នោះដែលសហគមន៍អន្តរជាតិបានជួយប្រទេសកម្ពុជាបញ្ចប់សង្គ្រាមដែលភាគីបរទេសវាយទន្ទ្រានឈ្លានពានត្រួតត្រាកាន់កាប់ទឹកដីខ្មែររំលោភរដ្ឋរំលោភធម្មនុញ្ញសហប្រជាជាតិរួចបង្វែរសាច់រឿងស្ថានភាពទៅជាសង្គ្រាមស៊ីវិលព្រោះតែមានកិច្ចព្រមព្រៀង23ដុល្លារ1991នេះហើយទើបមានការបោះឆ្នោតសកលរៀបចំដោយអង្គការសហប្រជាជាតិហើយសហគមន៍អន្តរជាតិ18ប្រទេសបានបោះទុនជួយរៀបចំស្រុកខ្មែរឲ្យមានសន្តិភាពឡើងកាត់ចាក់គ្នារវាងខ្មែរនិងខ្មែរបើកឱកាសឲ្យវិនិយោគិនបរទេសដាក់ទុនបង្កើតការងារឲ្យខ្មែរធ្វើទាក់ទាញផលពីការអនុគ្រោះពន្ធពីលោកខាងលិចលើទំនិញផលិតក្នុងស្រុកខ្មែរផងដែលធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពធូរធារឥឡូវនេះអ្នកនយោបាយកាន់អំណាចគេនាំគ្នានិយាយថាកិច្ចព្រមព្រៀងនោះងាប់ដូចខ្មោចអណ្តែតទឹកទៅហើយម្យ៉ាងទៀតរອບទស្សវត្សរ៍មកនេះពលរដ្ឋខ្មែរជាច្រើនមកឋានឬតែថាចង់ឲ្យរាជរដ្ឋាភិបាលនិងប្រទេសហត្ថលេខីសារើយកកិច្ចព្រមព្រៀងអន្តរជាតិនឹងមកអនុវត្តប៉ុន្តែមិនទាន់ឃើញចេញជាអ្វីនៅឡើយទេសំណួរទី1របស់ខ្ញុំទៅលោកស្រីពុទ្ធសាវឌីថាតើក្រុមប្រឹក្សា23ដុល្លារ1991មានបំណងមានទិសដៅឬបេសកកម្មធ្វើដូច្នោះដែរឬក៏មិនមែនទេបាទបាទខ្ញុំសូមនិយាយថាក្រុមប្រឹក្សា23ដុល្លារ1991ដែលយើងបានបង្កើតក្រុមនេះឡើងដោយយើងបានតាមដាននយោបាយខ្មែរយើងតាំងពីឆ្នាំ1991ដែលជាកិច្ចព្រមព្រៀងដូចជារបស់មានប្រសាសន៍មួយគឺមានចុះហត្ថលេខា19ប្រទេសដែលបានដឹងឮដែលយើងបានដឹងឮនិងបានអនុវត្តបាទគោលការណ៍សម្រាប់ប្រទេសយើងប៉ុន្តែផ្ទុយទៅវិញកន្លងមកតាំងពីឆ្នាំ1991រហូតមកដល់ឥឡូវនេះកិច្ចព្រមព្រៀងកិច្ចព្រមព្រៀងនឹងការអនុវត្តបែរជាផ្ទុយស្រឡះពីប្រពីប្រទេស18ដែលចុះហត្ថលេខាបានសេចក្តីថាប្រជាពលរដ្ឋដែលរស់នៅក្នុងក្រមការគៀបសង្កត់ពីសំណាក់របបដែលតាំងខ្លួនថាជារដ្ឋាភិបាលស្របច្បាប់នោះបានចោទប្រកាន់ទាំងអយុត្តិធម៌គ្មានអនុវត្តច្បាប់ជានីតិរដ្ឋពុករលួយបាត់បង់អធិបតេយ្យភាពថ្មីថ្មីនេះទៀតគឺពលរដ្ឋខ្មែរយើងបានផ្ដល់អនុសាសន៍មកឲ្យរបបដែលបានតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់នឹងខ្មែរដែលនៅក្រៃសុកដូចគ្នាយើងភ័យបារម្ភខ្លាចបាត់បរណភាពទឹកដីនិងអធិបតេយ្យនិងអធិបតេយ្យភាពជាតិរបស់យើងនៅមានរឿងច្រើនទៀតដែលខ្មែរយើងបានដឹងឮស្ដីពីការអនុវត្តច្បាប់និងនយោបាយដែលលាក់បាំងពីសំណាក់របបតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់ហើយដូចនេះហើយពេលពួកយើងនៅអឺរ៉ុបដែលមាននៅអាល្លឺម៉ង់នៅជេតនៅដាណាយើងបានរួមរងគ្នាបង្កើតទៅជាក្រុមប្រឹក្សានេះឡើងដើម្បីមូលហេតុតែមួយគត់គឺការពារទឹកដីរបស់យើងបាទបាទបាទសូមអរគុណបាទសំណួរទី2បាទតើក្រុមប្រឹក្សា23ដុល្លារ1991មានលក្ខណៈខុសប្លែកពីក្រុមពីអង្គការសមាគម23ដុល្លារឯទៀតត្រង់ចំណុចណាដែរបាទនៅក្នុងនេះខ្ញុំសូមជម្រាបថាក្រុម23ដុល្លារយើងគឺមានលក្ខណៈខុសប្លែកពីសមាគមទីផ្សេងដូចជាអង្គការឬក៏សមាគមដែលមានដែលធ្វើការហ្នឹងគឺនៅក្នុងកម្រិតរដ្ឋឬមួយក៏នៅក្នុងកម្រិតជាជាតិចំណែកឯ23ដុល្លាររបស់យើងនេះគឺយើងមានលើសពីនឹងបន្តិចតែយើងមានទួលនីតិនឹង
នឹងទៀមទាអ្វីដែលជានៅក្នុងរដ្ឋនឹងយើងមានច្បាប់ទៀមទានៅក្នុងលក្ខណៈជាអន្តរជាតិបាទបាទបាទដូច្នេះខុសត្រង់ថាយើងគិតជាលក្ខណៈជាតិផងជាលក្ខណៈអន្តរជាតិផងទៅថ្ងៃទៅថ្ងៃមុខលោកបានមានប្រសាសន៍បាញ់មិញហើយថាដោយសារតែការអនុវត្តជាក់ស្ដែងពីសំណាក់រដ្ឋាភិបាលថាស្របច្បាប់នោះវាមិនបានធ្វើតាមលក្ខខណ្ឌវាមិនបានធ្វើតាមសេចក្តីប្រាថ្នារបស់ពលរដ្ឋនិងសហគមន៍អន្តរជាតិនឹងហើយបានជាលោកបានរួមរងគ្នានៅខាងអឺរ៉ុបថាបង្កើតក្រុមប្រឹក្សានេះឡើងហើយខ្ញុំសូមជំរាបសួរដល់ចិត្តថាដូចខ្ញុំបានបរិយាយទ្រុសទ្រុសពីខាងដើមថារដ្ឋាភិបាលខ្មែរកាន់អំណាចដឹកនាំប្រទេសកម្ពុជានិយាយថាកិច្ចព្រមព្រៀង23ដុល្លារ1991នោះស្លាប់តែហោងបាត់ទៅហើយអ្នកនិយាយថាវាមិនស្លាប់នោះគឺពលរដ្ឋខ្មែរគ្មានអំណាចប្រទេសហត្ថលេខីទាំងអស់មិនដែលលើករឿងប្រតិឋានខ្មែរដែលបំពេញលក្ខខណ្ឌនៃកិច្ចព្រមព្រៀងអន្តរជាតិនោះមកនិយាយទេពីព្រោះគេកំពុងធ្វើកិច្ចសហប្រតិបត្តិការបានផលប្រយោជន៍ជាមួយគ្នាអ្នកខាត់បងធំបំផុតគឺពលរដ្ឋខ្មែរតើក្រុមប្រឹក្សា23ដុល្លារ1991ធ្វើអ្វីខ្លះដើម្បីឲ្យខ្មែរមានជំនឿលើកិច្ចព្រមព្រៀងនឹងឡើងវិញបាទដូចលោកបងបានមានប្រសាសន៍ថាកិច្ចព្រមព្រៀង23ដុល្លារឆ្នាំ1991នេះគឺជាកិច្ចព្រមព្រៀងដែលឆ្លប់បៃហោងបាទគេថាអញ្ចឹងបាទមិនខ្ញុំថាគេថាអញ្ចឹងបាទខាងរដ្ឋាភិបាលបាទកិច្ចព្រមព្រៀងនេះឆ្លប់បៃហោងយើងអាចនិយាយយ៉ាងម៉េចក៏បាននេះជាសិទ្ធិសេរីភាពរបស់គេដែលនិយាយប៉ុន្តែមកក្នុងច្បាប់តែម្ដងនោះគឺកិច្ចព្រមព្រៀងមិនទាន់បានទៅណាទេមិនទាន់បានឆ្លប់ឬក៏អ្វីទេកិច្ចព្រមព្រៀងនេះនៅតែមានសុខភាពរហូតជានិរន្តរ៍គឺតែគ្មានទីបញ្ចប់មានតែករណីមួយគត់គឺបានគេគិតថាមានការរួមប្រជុំអ្វីមួយអាចរំលាយនៅកិច្ចប្រមព្រៀងនេះបានប្រសិនបើគ្មានមានកិច្ចប្រជុំណាមួយធ្វើឡើងកិច្ចប្រមព្រៀង23ដុល្លារ1991នេះគឺយើងនៅតែមានសុខភាពរហូតបាទសូមបន្ថែមទៀតគឺគ្មានទីបញ្ចប់បាទបាទបាទសូមអរគុណបាទជាកិច្ចព្រមព្រៀងអន្តរជាតិមិនមែនកិច្ចព្រមព្រៀងដែលមានភាគីតែមួយហើយអាចលុបវិញឬក៏សរសេរឡើងវិញឬស្អីបានកែប្រែបានបាទសកម្មជនខ្មែរគាំទ្រកិច្ចព្រមព្រៀង23ដុល្លារ1991ខំប្រឹងជួយអប់រំពលរដ្ឋខ្មែរឲ្យរៀនឲ្យហ៊ានប្រើច្បាប់ជាតិដែលគេសរសេរយកតាមបែបបទតម្រងបែបបទក្បួនច្បាប់ចេញពីកិច្ចព្រមព្រៀងនោះត្រូវអាជ្ញាធរមានសមត្ថកិច្ចខ្មែរចាប់ដាក់ពន្ធនាគារសឹងតែអស់គ្មានសល់ហើយគ្មានបរទេសណាទៅជួយពួកគេឲ្យរួចខ្លួនទេតើលោកគិតថាពលរដ្ឋខ្មែរគួរសង្ឃឹមលើអ្នកណាឲ្យជួយខ្លួនឲ្យជួយខ្លួនបាទបាទរបបដែលតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់នេះបានដូចយើងបានដឹងហើយគឺថាបានលាក់កំបាំងនៅរឿងនយោបាយអសិលធម៌អនុវត្តច្បាប់ខុសកន្លងច្បាប់ដែលតាក់ទងនឹងប្រទេសជាតិយើងការដែលចាប់ខ្លួនសកម្មជនគាំទ្រនៅកិច្ចព្រមព្រៀង23ដុល្លារឆ្នាំ1990នេះក៏សកម្មជននៅក្នុងសកម្មភាពដែលជាសកម្មភាពការពារទឹកដីបានបង្ហាញយ៉ាងច្បាស់ថានៅលើឆាកអន្តរជាតិគឺជាជនប្រជាដែលមិនព្រមគោរពនឹងកិច្ចព្រមព្រៀងដូច្នេះរដ្ឋាភិបាលគឺជារដ្ឋាភិបាលដែលយើងអាចនិយាយថាជារដ្ឋាភិបាលប្រជាជិះជាន់រំលោភទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរយើងបាទបាទតើក្រុមប្រឹក្សា23ដុល្លារឥឡូវយើងដឹងថារដ្ឋាភិបាលនឹងរដ្ឋាភិបាលរំលោភសិទ្ធិមនុស្សរដ្ឋាភិបាលរំលោភច្បាប់រដ្ឋាភិបាលអត់គោរពសន្ធិសញ្ញាកិច្ចព្រមព្រៀងអន្តរជាតិបាទតើក្រុមប្រឹក្សា23ដុល្លារ1991អាចនឹងពិគ្រោះជាមួយអ្នកច្បាប់អន្តរជាតិស្នើសុំយោបល់ដាក់ពាក្យប្តឹងទៅតុលាការអន្តរជាតិអំពីការបំពានកិច្ចព្រមព្រៀងអន្តរជាតិ23ដុល្លារ1991នឹងបានទេបាទលោកស្រីពុទ្ធសាវឌីបាទនៅក្នុងរឿងនេះដូចខ្ញុំបានជម្រាប
ដូចខ្ញុំបានជម្រាបពីមុនរួចមកហើយគឺថាក្រុមក្រុមក្រុមប្រឹក្សា23ដុល្លារ1990នោះយើងមានទូនីតិនិងកតាបតិច2មួយទៀតដែលយើងនោះជាងគេនោះគឺដូចជាអន្តរជាតិយើងមានសិទ្ធិគ្រប់គ្រងពេញលេងសម្រាប់បដិងតវ៉ាទៅលើទៅអន្តរជាតិបាទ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 ចំពោះបាត់ល្មើសដែលរដ្ឋាភិបាលមិនបានអនុវត្តមិនបានធ្វើឬក៏បានធ្វើអំពើខុសច្បាប់នោះបាទបាទអឺហើយអឺក្រៅពីនឹងទៀតយើងឃើញប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសអឺពេលណាគាត់មានរឿងអីមួយកើតឡើងទៅគាត់ប្រមាថប្រមូលគ្នាធ្វើបាតុកម្មតើក្រុមប្រឹក្សា23ដុល្លារ1991នឹងដើរតាមកន្លងចាស់នឹងតទៅទៀតឬក៏យ៉ាងណាបាទក្រៅពីធ្វើបាតុកម្មនឹងធ្វើអីទៀតបន្តយើងមិនធ្វើទៅតាមកម្លងចាស់នោះព្រោះកម្លងនេះជាកម្លងដែលយើងដូចយើងនិយាយទៅគឺថាជាកម្លងចាញ់ចាញ់ពលរដ្ឋខ្មែរជាអ្នកចាញ់បាទពលរដ្ឋខ្មែរជាអ្នកចាញ់គឺយើងចាញ់40ផ្លែឆ្នាំមកហើយ40ផ្លែឆ្នាំដែលយើងចាញ់គឺយើងចាញ់ដោយយើងមិនបានអនុវត្តនៅក្នុងច្បាប់នៅក្នុងទឹកព្រមព្រៀង23ដុល្លារនោះហើយដូចខ្ញុំបានជម្រាបនឹងគឺថារដ្ឋាភិបាលបានលាក់បាំងនៅក្នុងនយោបាយជាតិរបស់យើងដោយមិនឲ្យយើងដឹងដូចថ្មីៗនេះដូចលោកបងបានជ្រាបហើយគឺថាត្រីកោនអភិវឌ្ឍយើងក៏អត់បានដឹងដែរទេតំបន់ត្រីកោនអភិវឌ្ឍតំបន់អភិវឌ្ឍត្រីកោននឹងបានបាទបាទហើយអពីរឿងព្រំដែនក៏ដូចគ្នាដែរបោះប្រគល់ព្រំដែនខ្មែរយើងពលរដ្ឋខ្មែរយើងអត់ដឹងទេហើយចុកនៅក្នុងគូព្រំដែននឹងមិនឲ្យខ្មែរទៅមើលទៀតមិនឲ្យខ្មែរយើងទៅមើលទៀតអានឹងបានគេថាការលាក់បាំងរបស់រដ្ឋាភិបាលវាមានអ្វីមួយនៅក្នុងនិក្រ័យក្នុងរបស់អ្នកដឹកនាំយើងហើយកន្លងមកទៀតសូមជម្រាបបន្ថែមតិចទៀតបាទបាទជិញនៅក្នុង Google យើងបានឃើញថាប្រទេសយើងហើយខ្មែរយើងក៏ដឹងដែរថានៅក្នុងប្រទេសយើងមានទំហំ183,035គីឡូម៉ែត្រក្រឡាបាទហើយ Google នឹងថាតា1,777,847គីឡូម៉ែត្រក្រឡាដូច្នេះបាត់ទៅណានៅដល់ប្រហែលតែ3,400គីឡូម៉ែត្រក្រឡាបាត់ទៅណាហើយព្រំដែននេះគឺព្រំដែនដែលជាព្រំដែនដែលយើងបានយកទៅដាក់នៅក្នុងអង្គការសហប្រជាជាតិអរិយាតាកាយងឥឡូវនេះចាប់ទៅយកបាត់តែម្ដងនៃអស់4000គីឡូម៉ែត្រក្រឡាទីហើយដែលជាការលះបង់នយោបាយជាតិរបស់អ្នកដឹកនាំខ្មែរយើងចំពោះប្រជាពលរដ្ឋខ្មែរយើងបាទបាទហើយមកទល់ពេលនេះដូចជាមិនទាន់ឮខាងភាគីណាគាត់ប្តឹងតវ៉ាចំពោះព័ត៌មានដែលបោះផ្សាយដោយក្រុមហ៊ុន Google ហ្នឹងទេបើប្តឹងថាខ្មែរបាត់ទឹកបាត់ដីអញ្ចឹងប៉ុណ្ណឹងតើយើងក្រុមប្រឹក្សា23ដុល្លារអាចនាំគ្នាសរសេរទៅប្រាប់ Google នឹងបានទេឬក៏យើងមិនមានអ្វីជាសំអាងទឹកតាមច្បាស់លាស់ថាវាបាត់អញ្ចឹងមែនឬក៏ Google នឹងវាយលេខច្រឡំអានេះខ្ញុំនៅក្នុងករណីនេះកម្រិតនេះខ្ញុំមិនដឹងទេប៉ុន្តែគាត់ថាបាទបច្ចេកទេសខ្ញុំមិនដឹងទេប៉ុន្តែគាត់ថាក្នុងពេលនេះយើងក្រុមរបស់យើងកំពុងតែធ្វើសកម្មភាពដើម្បីទាមទារនៅអ្វីដែលយើងបាត់បង់បាទបាទហើយនឹងយើងទាមទារឲ្យយកកិច្ចព្រមព្រៀង23ដុល្លារនេះយកមកអនុវត្តឡើងវិញបាទបាទហើយខ្ញុំមិនមែនយើងបានអានព័ត៌មានប្រចាំថ្ងៃហ្នឹងបាទក៏ប្រទេសសាច់រឿងក្នុងប្រវត្តិសាស្ត្រខ្លះដែរថាសូម្បីតែរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏យល់ថាខ្មែរអាចនឹងបាត់ដីដែរតាំងពីឆ្នាំ1972ហើយរហូតមកដល់ឆ្នាំ1987ហើយប្រទេសសង្ហបុរីក៏បានសរសេរសេចក្តីរាយការណ៍ទៅអង្គការសហប្រជាជាតិដែរថាកិច្ចព្រមព្រៀងរវាងប្រទេសកម្ពុជាអង្គការនោះកងទ័ពវៀតណាម24នាក់ត្រួតត្រាប្រទេសកម្ពុជាហើយបង្កើតរដ្ឋាភិបាលមួយដែលគេស្គាល់គ្រប់គ្នាថាជារដ្ឋាភិបាលបន្ទប់ហ្នឹងអាយ៉ងហ្នឹងសុកចិត្ត
ចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយចំនួនដែលគេបរទេសបារម្ភថាខ្មែរនឹងបាត់បង់ពលរដ្ឋភាពទឹកដីខ្លួនហើយដោយសារកិច្ចព្រមព្រៀងនឹងក៏ប៉ុន្តែមកទល់ពេលនឹងអត់មានអ្នកណាយកចិត្តទុកដាក់ទេតើក្រុមប្រឹក្សា23 ដុល្លារ 1991ដែលមានលោកជាប្រធានអាចនឹងសិក្សារឿងនឹងឲ្យស៊ីជម្រៅបន្តិចហើយនឹងលើកយករឿងនឹងទៅបញ្យលប្រាប់ប្រទេសជាហត្ថលេខីទៅថ្ងៃមុខទៀតបានទេបាទបាទនៅក្នុងរឿងនេះបាទយើងកំពុងតែធ្វើកិច្ចការទាំងអស់ហ្នឹងហើយហើយយើងរៀបចំដើម្បីយកទឹកប្រមាណ23 ដុល្លារនេះយកមកអនុវត្តនៅក្នុងប្រទេសយើងបាទហើយសូមបន្ថែមតិចទៀតថាទឹកប្រមាណ23 ដុល្លារ 1991ហ្នឹងគឺប្រៀបដូចជាវត្ថុស័ក្តិសិទ្ធិសម្រាប់ខ្មែរយើងគឺបានសេចក្តីថាជារបស់មួយដែលការពារនៅបូរណភាពទឹកដីអធិបតេយ្យភាពនិងឯករាជ្យនៅប្រទេសយើងបាទហើយជារបស់មួយដែលគិតបន្តទៅជារបងរនាំងដៃខែកមួយសម្រាប់ការពារជាតិរបស់យើងបាទហើយយើងបាទដាក់ជើងហើយយើងដូច្នេះបានពួកយើងខ្ញុំនឹងបានរួមគ្នាថាត្រូវតែយករបស់ដ៏ល្អនេះយកមកអនុវត្តនៅក្នុងប្រទេសយើងឡើងវិញដើម្បីអភិវឌ្ឍប្រទេសយើងឈ្មោះទៅរកភាពទំនើបនិងសុខភាពរបស់ប្រជាពលរដ្ឋរបស់យើងទៅថ្ងៃក្រោយបាទបាទចង់បានឲ្យប្រទេសកម្ពុជាមាតុភូមិរបស់យើងនឹងជាទឹកដីមួយដែលអ្នកដឹកនាំគោរពច្បាប់ទម្លាប់មានសិលធម៌បំបត្តិអំពើពុករលួយជិះជាន់សកត់សកិនបាទហើយជាប្រទេសមានដូចថាអរិយធម៌ត្រឹមត្រូវរុងរឿងឡើងវិញបាទហើយដូចថាគោរពសិទ្ធិមនុស្សគ្រប់ចំណាក់ដោយមិនរើសអើងបាទខ្ញុំសូមងាកទៅតែទៅនឹងព័ត៌មានដែរដែលខ្ញុំបាននិយាយបានផ្សាយដោយសំអាងទៅលើព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលយើងបានរស់នៅជួបប្រទះនៅក្នុងពេលនោះបាទហើយលោករូបលោកខ្ញុំសូមបញ្ជាក់ដែរថាលោកស្រីពុទ្ធសាវឌីឪពុករបស់លោកជាមេបញ្ជាការកងទ័ពឆាត់យងនាសម័យសាធារណរដ្ឋខ្មែរលោកឧត្តមសេនីយ៍ស្រីយ៉ាបាទពីចំនួននោះដែលឪពុករបស់លោកតើលោកធ្លាប់ឮឪពុករបស់លោកដែលជាមេបញ្ជាការហើយជាថាមនុស្សស្នេហាជាតិសម័យនោះដែរសម័យទសវត្ស1970ដែលយើងធ្លាក់ប្រទេសយើងធ្លាក់ក្នុងសង្គ្រាមនោះបាទមានធ្លាប់គាត់មានប្រសាសន៍ប្រាប់ទេថាក្រោយរដ្ឋប្រហារគេហៅរដ្ឋប្រហារតែខ្ញុំមិនហៅរដ្ឋប្រហារទេក្រោយសភាដកសេចក្តីទុកចិត្តសម្ដេចព្រះប្រមុខរដ្ឋនរោត្តមសីហនុឆ្នាំ70ហ្នឹងព្រះអង្គមានបន្ទូលថាក្រោយឆ្នាំ70មានជនជាតិវៀតណាមខុសច្បាប់ចូលមករស់នៅលើទឹកដីខ្មែររហូតដល់ឃុំអ្នកលឿងស្រុកពាមរខេត្តព្រៃវែងតើសម័យនោះលោកតន់ទេថាលោកឧត្តមសេនីយ៍លន់នល់បញ្ជាឲ្យប្រជាពលរដ្ឋវៀតណាមវិលត្រឡប់ទៅប្រទេសវៀតណាមវិញវៀតណាមខាងត្បូងដែលមានកិច្ចព្រមព្រៀងជាមួយនឹងប្រជាធិបតេយ្យវៀតណាមខាងត្បូងឲ្យទទួលយកជនជាតិវៀតណាមទាំងនោះត្រឡប់ទៅវិញហើយតើជនជាតិវៀតណាមនឹងត្រឡប់មកឆ្នាំ70ហ្នឹងពេលណាដែរតើលោកដឹងទេបាទនៅក្នុងរឿងនេះខ្ញុំបានលើកដែរថាក្រោយពីយើងមិនអាចនិយាយថាជារដ្ឋប្រហារទេព្រោះថាគឺសូមបានមានប្រយោជន៍បន្តិចសូមឲ្យពលរដ្ឋខ្មែរយើងឬក៏អ្នកបញ្ញវន្តឬមួយក៏អ្នកសិក្សាសូមសិក្សាឡើងវិញថា18 មីនាថ្ងៃ 18 មីនា 1970នេះមិនមែនជារដ្ឋប្រហារទេបាទគឺជាថ្ងៃដែលយើងដឹងយួនចូលមកស្រុកយើងបាទយួននឹងយួនណាយួនតបព្រៃកងវៀតណាមជាងឬក៏ប្រជាពលរដ្ឋវៀតណាមយួនដែលថាសាមញ្ញគាត់សំតរោះយួនយាកងយួនយាកងវៀតណាមខាងជើងបាទហើយនៅក្នុងឆ្នាំ70នឹងដដែលនឹងដើម្បីជៀសវាងនៃការបាត់បង់ជីវិតរបស់ប្រជាពលរដ្ឋវៀតណាមរដ្ឋាភិបាលខ្មែរយើងរដ្ឋាភិបាលឡំនោះគាត់ក៏បានបញ្ជូនពលរដ្ឋវៀតណាមនឹងឲ្យត្រឡប់ទៅវិញណា
ដើម្បីជៀសវាងកុំឲ្យការយើងនៅក្នុងប្រទេសយើងដែលមានសង្គ្រាមទៅប៉ះពាល់ទៅលើសិទ្ធិរបស់ជីវិតឬក៏សិទ្ធិរបស់ប្រជាពលរដ្ឋផ្សេងពីប្រជាពលរដ្ឋខ្មែរបាទបាទហើយសម័យនោះយើងដឹងគ្រប់គ្នាថារាជរដ្ឋាភិបាលសម្ដេចសីហនុក៏លោកមិនទាន់បានទទួលស្គាល់ជនគេហៅថាហៅបានហៅជនជាតិវៀតណាមនៅក្នុងប្រទេសកម្ពុជានោះគឺថាជាអនិច្ចជនបាទជាអនិច្ចជនហើយមិនមានកាន់កាតខ្មៅទេមិនទាន់បានចូលសញ្ជាតិជាខ្មែរជាអីទេដូច្នេះហើយបានជាយើងក៏អាចនឹងបញ្ជូនអ្នកទាំងនោះត្រឡប់ទៅប្រទេសដើមវិញបាទហើយប៉ុន្តែត្រង់ចំណុចដែលថាព្រះអង្គមានបន្ទូលថាក្រោយឆ្នាំ70ហ្នឹងវាហាក់ដូចជាផ្ទុយពីព្រឹត្តិការណ៍ពិតប្រាកដប្រវត្តិសាស្ត្រពីព្រោះលោកលន់នល់បញ្ជូនជនជាតិវៀតណាមឲ្យត្រឡប់ទៅស្រុកនៅវិញក្រោយថ្ងៃ18មីនាហ្នឹងហើយសម្ដេចសីហនុលោកមានបន្ទូលថាស្រាប់តែឃើញជនជាតិវៀតណាមរស់នៅដល់នៅលឿងជនជាតិវៀតណាមរស់នៅនឹងយូរហើយតើតែលន់នល់ឲ្យត្រឡប់ទៅប្រទេសដើមវិញបាទខ្ញុំគាត់សូមបញ្ជាក់ប៉ុណ្្នឹងថាតើលោកដោយសារឪពុករបស់លោកក៏ជាអ្នកចូលរួមនៅក្នុងព្រឹត្តិការណ៍នោះដែរហ្នឹងតើលោកធ្លាប់ឮគាត់មានប្រសាសន៍យ៉ាងម៉េចដែរអំពីរឿងអស់ហ្នឹងបាទថាសូមលោកជួយបំភ្លឺបញ្ជាក់មនុស្សក្មេងជំនាន់ក្រោយផងបើសិនណាជាមានអ្វីបន្ថែមទៀតបាទបាទនៅក្នុងការដែលយើងបញ្ជូនពលរដ្ឋវៀតណាមទៅវិញនេះគឺខ្ញុំបានលើកតែប៉ុណ្្នឹងនេះហើយបញ្ជូនទៅមែនហើយនៅក្នុងកិច្ចការផ្សេងទៀតដែលដល់កិច្ចការដល់ទីជម្រៅខ្ញុំសូមអរគុណទៅខ្ញុំមិនបានបាទខ្ញុំច្បាស់លាស់ទេបាទបាទតាមខ្ញុំនៅមានអាយុប្រហែលជា8 10ឆ្នាំដែរទេឆ្នាំ70នោះបាទបាទពេញកម្លាំងបាទពេញកម្លាំងហើយខ្ញុំមិនថាយើងមិនបានយកចិត្តទុកដាក់ដែរណាគឺប្រការចំនួននេះខ្ញុំសូមអរគុណខ្ញុំមិនបានយកចិត្តទុកដាក់នៅក្នុងជីវិតនយោបាយរបស់ខ្មែរយើងឲ្យបានឲ្យស៊ីជម្រៅទេបាទពីសម័យនោះយើងនៅរៀនសូត្រនៅឡើយហើយក៏មិនសូវបានជាយកចិត្តទុកដាក់តាមដានព្រឹត្តិការណ៍រឿងនយោបាយអីស៊ីជម្រៅអីទេបាទលើកស្ដាប់តែមេដែរប៉ុន្តែគាត់ថាយើងបានប្រទះឃើញព្រឹត្តិការណ៍ជាក់ស្ដែងផ្ទាល់យើងអត់លើគេថាបាទហើយទីបញ្ចប់ពុករបស់លោកក៏ត្រូវក្រុមខ្មែរក្រហមសម្លាប់ដែរដូច្នេះហើយក៏យើងសន្មត់ថាវាជារឿងដែលខ្មែរខាតគ្រប់ពេលគ្រប់កលៈទេសៈអស់បាទដោយសារអ្នកនយោបាយដែលដឹកនាំប្រទេសជាតិមិនដឹងតម្រង់ទិសទៅណាខ្ញុំមានសំណួរតទៅទៀតបាទលោកសៃប្រសាទនេះអ្នកដឹកនាំគណៈបកនយោបាយសប្ដាហ៍ថ្ងៃទាំងចាស់ទាំងថ្មីឧស្សាហ៍យករឿងនយោបាយទៅដោះដូរនឹងរឿងរំលោភបំពានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី23ដុល្លារ1991ពោលគឺគេលើករឿង23ដុល្លារមកនិយាយនៅពេលណារដ្ឋាភិបាលក្រុងភ្នំពេញធ្វើទឹកបុកម្នាញ់ចោតប្រកាន់ចាប់ចងដាក់ពន្ធនាគារបើមានឱកាសវិលទៅចរចាជាមួយអ្នករំលោភបំពានគេនាំគ្នាចូលស្រទៅកាន់តុចរចាវិញហើយប្រាប់គេឯងដោយនិយាយរបៀបប្រដៅថាយើងខ្មែរដូចគ្នាខ្មែរតែមួយត្រូវចេះផ្សះផ្សាគ្នាឯកភាពគ្នាបង្រួបបង្រួមគ្នាជប់ឈ្លោះគ្នាទៅទើបជាតិយើងខ្លាំងតើក្រុមប្រឹក្សា23ដុល្លារ1991ដែលមានរូបលោកជាប្រធានយល់ឃើញថាគួរធ្វើអញ្ចឹងដែរឬក៏មានបើមានឱកាសតើលោកជឿទុកចិត្តពួកកុម្មុយនីស្តបដិការបានប៉ុណ្ណាដែរបាទបាទអ្នកដឹកនាំគណៈបកនយោបាយទាំងឡាយយើងចឹងមែនយើងខ្មែរដូចគ្នានេះហើយជាវាថាជាឃ្លាមួយដែលគេសំដំចិត្តរបស់យើងដែលគេសម្លាប់ខ្លួនយើងតែម្ដងបាទហើយការដែលយើងទៅចរចាយើងបានដឹងហើយការដែលយើងចរចាជាមួយនឹងខ្ញុំចូលដល់សាច់រឿងតែម្ដងទៅយើងចរចាជាមួយជនកុម្មុយនីសបាទជនកុម្មុយនីសយើងបានដឹងរួចទៅហើយថាកុម្មុយនីសគឺជាទ្រឹស្ដីមួយដែលមានទ្រឹស្ដីមួយដែលជាអត្តនិយមនេះក៏ប៉ះពួកនិយមហើយពួកកុម្មុយនីសនេះយើងបានដឹងហើយគេថានិយាយបាត់ដៃជាក្នុងដៃមិនយល់ជាការពិតបាននេះបើនិយាយឆ្វេងទៅធ្វើស្ដាប់បើនិយាយស្ដាប់ទៅធ្វើឆ្វេងនេះអនុសាវរីយ៍ដែលជួចចប់យើងបានឃើញក្នុងឆ្នាំ1979ហើយរហូតមកដល់ឆ្នាំ91ក្រោយពីកិច្ចព្រមព្រៀង23ដុល្លារយើងលើឃើញតែការវិវត្តនិងការព្រឹត្តិការណ៍របស់ខ្មែរយើងរបៀបយ៉ាងដូចនេះ
ហើយជនកុម្មុយនីសនេះគឺជាជនកុម្មុយនីសដែលរដ្ឋាភិបាលដែលតាំងដែលរដ្ឋាភិបាលតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់ក៏ជាកុម្មុយនីសហើយទំនុកបម្រុងដោយកុម្មុយនីសបាទតែយើងជឿពួកកុម្មុយនីសបាននេះបើយើងមានអនុសាវរីយ៍ដែលជួចចាប់ទៅហើយបាទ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 បានស្គាល់ថាយើងមិនអាចទុកចិត្តបានទេហើយទាំងកុម្មុយនីសជំនាន់ក្រោយជំនាន់មុនខាងចលនាកុម្មុយនីសនៅក្នុងប្រទេសកម្ពុជាយើងគឺឧបត្ថម្ភវឹកវើដោយកងទ័ពព្រៃជាកងវៀតណាមខាងជើងហើយឧបត្ថម្ភសម្ភារៈថវិកាពីមហាយៈកុម្មុយនីសចិនហើយនឹងប្រទេសជាសម្ព័ន្ធមិត្តរបស់គេមានកូរ៉េខាងជើងផងមានអតីតសហភាពសូវៀតផងបាទក្រោយមកនេះយើងឃើញថាប្រទេសកម្ពុជាក៏ពឹងពាក់លើផ្នែកសេដ្ឋកិច្ចហ្នឹងស្ទើរតែទាំងស្រុងដែរទោះជាមិនទាំងស្រុងទៅលើមហាអំណាចមហាយៈកុម្មុយនីសចិនទៀតបាទដូច្នេះហើយយើងឃើញថាប្រទេសកម្ពុជាយើងរស់នៅក្នុងចង្អេរកជើឬក៏គេហៅថារង្វង់អធិបុលកុម្មុយនីសហ្នឹងងាកមិនចាញ់មិនផុតបាទគ្រាន់តែបើកគេហៅថារុនបង្ហុយឲ្យខ្មែរបានដកដង្ហើមតិចទៅបាទគ្រាន់តែរស់ទៅបានហើយមិនបាច់ចាំបានអីលើសពីហ្នឹងទេបាទបាទខ្ញុំចង់ជម្រាបសួរលោកមួយទៀតថាតើយើងអាចធ្វើកិច្ចសហប្រតិបត្តិការតាមទស្សនៈរបស់លោកធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងគណៈបកនយោបាយណាបានទេបន្ទាប់ពីឃើញដោយថាការបរាជ័យមួយលើកជាពីរលើកជាប្រមាណលើករយៈពេល 30-40 ឆ្នាំមកនេះទាំងគណៈបកប្រឆាំងមែនតែនគណៈបកប្រឆាំងល្មមគណៈបកប្រឆាំងលេងអីហ្នឹងតើយើងអាចធ្វើការជាមួយខ្មែរណាបានបាទក្រុមប្រឹក្សា23ដុល្លារហ្នឹងអាចសហការជាមួយនឹងក្រុមខ្មែរណាខ្ញុំសូមជម្រាបទូលពាក្យយ៉ាងខ្លីបំផុតប្រសិនបើគណៈបកទាំងអស់យើងធ្វើការដើម្បីប្រទេសជាតិពួកយើងខ្ញុំមានមោទនភាពណាយើងនឹងធ្វើការជាមួយក៏ប៉ុន្តែមានក៏ប៉ុន្តែមួយបាទបាទបើយើងគ្រាន់តែធ្វើនយោបាយដើម្បីថាដូចជាលោកបងបានជ្រាបហើយហើយខ្មែរយើងទាំងអស់គ្នាបានដឹងហើយគ្រាន់តែចង្ចឹមឆ្នាំមិនបាច់ទេបាទមិនយើងមិនបាច់ទៅធ្វើរបៀបនឹងទេព្រោះថាយើងធ្វើរបៀបហ្នឹងយើងហាក់បីដូចជាយើងចូលរួមទៅបំផ្លាញជាតិរបស់យើងដដែលនឹងដោយបំផ្លាញអញ្ចឹងយើងទុកឲ្យជាតិយើងខូចស្អីរលួយតែម្ដងទៅយើងកុំទៅជួយបំផ្លាញបាទបាទបាទយើងកុំទៅគេហៅថាប្រឡាក់ដៃនៅក្នុងរឿងដែលអបាយមុខនឹងបាទបាទបាទនៅក្នុងក្រុមប្រឹក្សា23ដុល្លារ1991ខ្ញុំដឹងថាលោកមានបញ្ញវន្តទាំងនៅក្នុងប្រទេសបារាំងប្រទេសអាល្លឺម៉ង់ប្រទេសដាណឺម៉ាកប្រទេសស៊ុយអែតហើយក៏មានដូចជាមាននៅក្នុងសហរដ្ឋអាមេរិកដែរបាទតើតំណាងឬក៏អ្នកដឹកនាំក្នុងប្រទេសមួយនឹងអាចនឹងមានគម្រោងចោតជែកជាមួយនឹងរដ្ឋាភិបាលនៃប្រទេសមួយនឹងឲ្យគេជួយយកចិត្តទុកដាក់នៅក្នុងរឿងខ្មែរនឹងដែរទេឬក៏យើងធ្វើជែកតែជាមួយខ្មែរគ្នាឯងទេដូចខ្ញុំបានជម្រាបអញ្ចឹងកិច្ចព្រមព្រៀងនឹងគឺជាកិច្ចព្រមព្រៀងអន្តរជាតិបាទយើងមានទួលនីតិនិងកាតព្វកិច្ចច្បាស់លាស់ណាសម្រាប់ជាតិរបស់យើងនឹងមួយទៀតដែលលោកបងបានសួរខ្ញុំនៅក្នុងសំណួរទីប៉ុណ្ណឹងបន្តិចតែដែលមានទូរទស្សន៍មួយទៀតគឺជាតិនៅក្នុងឆាកអន្តរជាតិនៅក្នុងឧបមាថានៅអាមេរិកឬក៏នៅក្នុងប្រទេសអឺរ៉ុបយើងអាចធ្វើការសាកសួរជាមួយនឹងរដ្ឋាភិបាលនៅក្នុងប្រទេសនីមួយៗដើម្បីជាជំនួយជាគំនិតសម្រាប់យើងធ្វើការធ្វើដំណើរទៅមុខទៀតបាទបាទហើយអាចបញ្ជាក់បន្តិចបានទេបាទថាយើងច្បាច់យកចំណុចណាដែលថាអាចទៅនិយាយជាមួយគេដែលថាមានទឹកមាត់ប្រៃណាបាទថាអាចគេយកទឹកដាក់ស្ដាប់យើងបាទបាទដូចខ្ញុំបាននិយាយជម្រាបមិញហ្នឹងតែថារដ្ឋាភិបាលដែលតាំងខ្លួន
ដែលតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់បាទហើយយើងអត់មានរដ្ឋាភិបាលស្របច្បាប់ទេសប្តាហ៍នេះជារដ្ឋាភិបាលដែលយើងបើគិតមិនទៅនេះលួចគេយកបន្លំលួចបាក់បន្លំឬមួយក៏យើងប្រើពាក្យជារាជស័ព្ទគេថាជ្រែករាជបាទជ្រែករាជបាទបាទបាទជ្រែករាជហ្នឹងគេហៅថាក្បត់ស្ដាច់ផែនដីបាទបាទពីសម័យមុនគេនិយាយចឹងបាទក្បត់ស្ដាច់ផែនដីហើយឥឡូវនេះគេអត់ថាអញ្ចឹងទេគេថាក្បត់ជាតិបាទបាទក្បត់ជាតិបាទហើយពីរឿងក្បត់ជាតិហ្នឹងសំសុំបន្ថែមតិចទៀតដែរបាទក្បត់ជាតិហ្នឹងតើតែយើងនឹងធ្វើអ្វីខុសពីជាតិរបស់យើងទៅបំរើជាតិដល់ទីហ្នឹងយើងក្បត់ជាតិហើយបាទហើយដូចខ្ញុំបានជម្រាបថារដ្ឋាភិបាលបំលាក់កម្លាំងនយោបាយរបស់យើងនយោបាយជាតិរបស់យើងច្រើនណាស់តែយើងអាចធ្វើជាក្បត់ជាតិបានណាបាទនៅក្នុងនេះខ្ញុំសួរទៅប្រជាពលរដ្ឋខ្មែរយើងដែលបានស្ដាប់ខ្ញុំតើឆ្លើយសំណួររបស់ខ្ញុំបានទេតើនរណាជាជនក្បត់ជាតិបាទបាទបាទអឺបាទជាប់ជាប់នឹងពាក្យថាក្បត់ជាតិឬក៏ក្បត់ផលប្រយោជន៍ជាតិហ្នឹងបាទអឺតើក្រមលោកក្រមប្រឹក្សា $23 1991ហ្នឹងបាទបារម្ភទេថាគេនឹងចាត់ទុកក្រមលោកហ្នឹងជាក្រមក្បត់ជាតិដែរដោយសារតែប្រឆាំងនឹងគេហ្នឹងបាទទោះជាលោកមិនធ្វើគណៈបកប្រឆាំងទៅដណ្ដើមអំណាចក៏ដោយយើងបានចង្អុលយើងបានបង្ហាញថាលោកដឹកនាំខុសត្រង់នេះខុសត្រង់នេះខុសត្រង់នេះបំពានត្រង់នេះបំពានត្រង់នេះតើលោកគិតថាគេអាចនឹងពាក់ផ្លាកលៀបពណ៌ក្រមលោកដែរទេនៅក្នុងនេះមិនមនុស្សយើងមានសិទ្ធិសេរីភាពគ្រប់គ្រាន់បាទសម្រាប់លៀបពណ៌សម្រាប់ថាយើងជាអ្វីក៏បានដែរជាមនុស្សបាទបាទជាមនុស្សអ្វីដែលសំខាន់ខ្ញុំមិនយកចិត្តទុកដាក់នៅលើការដែលលៀបពណ៌ឬក៏និយាយខុសនិយាយថាខ្ញុំយ៉ាងម៉េចយ៉ាងម៉េចឬក៏ក្រុមខ្ញុំយ៉ាងម៉េចយ៉ាងម៉េចខ្ញុំមិនជាបញ្ហាធំបំផុតគឺក្រុមរបស់យើងដែលមានមនសិការជាតិបាទយើងធ្វើអ្វីដើម្បីការពារជាតិរបស់យើងព្រោះសាច់ឈាមរបស់យើងជាខ្មែរយើងអត់ត្រូវការយើងអត់ត្រូវការក្បត់ជាតិមិនថាក្បត់ជាតិណាយើងអត់ត្រូវការក្បត់ជាតិរបស់យើងទេព្រោះខ្ញុំក្រុមយើងខ្ញុំហើយនឹងខ្មែរយើងទាំងអស់គ្នានឹងយើងតែដូចលើទឹកដីខ្មែរបាទរួមលើទឹកដីខ្មែរបាទពុកចុកនៅលើទឹកដីខ្មែរយើងអាចក្បត់ជាតិរបស់យើងបានដែរទេបាទសូមប្រជាពលរដ្ឋឆ្លើយនេះជាសំណួរទី2ជាជំនឿពីតែអាចក្បត់ជាតិយើងបានបាទបាទជាតិមាតុភូមិរបស់យើងនឹងបាទដីម្ដាយរបស់យើងនឹងមាតុភូមិបាទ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 ខ្ញុំសូមបន្តបន្តិចទៀតបាទតាមការសង្កេតការវិភាគច្រើនជ្រុងជ្រោយពីបញ្ញវន្តខ្មែររួមទាំងបរទេសរបបដឹកនាំប្រទេសកម្ពុជាសប្ដងមិនបានបំពេញកាតព្វកិច្ចបម្រើផលប្រយោជន៍ពលរដ្ឋខ្មែរម្ចាស់ប្រទេសទេបាទគេដឹកនាំពលរដ្ឋខ្មែរប៉ុន្តែបម្រើផលប្រយោជន៍បរទេសដែលធ្វើឲ្យខ្មែរបាត់បង់ផលប្រយោជន៍ជាតិមានដូចជាអធិបតេយ្យជាតិឯករាជ្យភាពពលរដ្ឋភាពទឹកដីកិត្តិយសហើយភាសាអស់នេះខាងមន្ត្រីគណៈបកប្រឆាំងបានរៀបរាប់អស់ហើយតាមរយៈកិច្ចព្រមព្រៀង1982 1979 1982 83 85បាទហើយ2000ប្រមាណជា2005បាទធ្វើឲ្យខ្មែរបាត់បង់កិត្តិយសសេចក្តីថ្លៃថ្នូរជាតិធនធានធម្មជាតិជាដើមបាទខ្ញុំឃើញបាវចនាក្រុមប្រឹក្សា $23 1991សរសេរលើក្បាលលិខិតផ្លូវការថាតស៊ូទាមទារដណ្ដើមមកវិញតើលោកមើលឃើញចំណុចណាដែលថាពលរដ្ឋខ្មែរមិនបានឃើញភាគច្រើនមិនបានឃើញយល់ថាគេអាចបាត់បង់ទឹកដីទាំងស្រុងនោះបាទហើយយើងត្រូវតែដណ្ដើមមកវិញនោះបាទនៅក្នុងបាយវចនារបស់យើងដែលយើងដាក់តស៊ូនោះគឺបាទសេចក្តីថាយើងទាមទារបាទឲ្យរដ្ឋាភិបាលដែលតាំងខ្លួនជារដ្ឋាភិបាលនោះឲ្យអនុវត្តច្បាប់$23 1990មកវិញហើយប្រទេសយើងបានទៅខ្លាយទៅជានីតិរដ្ឋ
ដែលយើងគ្រប់លើសិទ្ធិសេរីភាពសិទ្ធិបញ្ចេញមតិសិទ្ធិនិយាយមិនការជិះជាន់បាទជុំការជិះជាន់ហើយមិនគប់រឿយបាទហើយយើងទៀមទៀននៅអ្វីដែលយើងមានឥឡូវយើងបាត់បង់អស់ហើយដោយសារយើងបាត់បង់សេរីភាពយើងបាត់បង់ការនិយាយយើងបាត់បង់យុត្តិធម៌គឺអយុត្តិធម៌គឺថាយើងចោលគឺថាយើងចោលគឺថាយើងយកដីយើងគឺថាយើងជាអ្នកយកដីគេបានយកដីគេបាទណាវាទៅនិយាយទៅវិញគឺថាបានសេចក្តីថាទីល្អទៅអាក្រក់ពីអាក្រក់ទៅល្អយើងអត់ចង់ឲ្យមានអញ្ចឹងទេយើងចង់បានអ្វីដែលគឺថាទៅតាមសច្ចធម៌បាទយើងធ្វើឲ្យទៅតាមសច្ចធម៌ហើយមិនដែលយកមកវិញនឹងបានសេចក្តីថារបស់ដែលយើងមានគេយកផុសយើងឥឡូវយើងត្រូវយករបស់នឹងមកវិញបាទយើងទៀមទាទៅតាមវិធីផ្លូវច្បាប់ណាដែលអនុញ្ញាតឲ្យយើងច្បាប់អន្តរជាតិនោះបាទបាទយើងទៀមទាយើងបណ្ដាលមកវិញលិសិទ្ធិរបស់យើងដែលជាសិទ្ធិសេរីភាពរបស់យើងបាទហើយបូរណភាពទឹកដីក៏ដូចគ្នាដែរយើងអត់ចង់បានអ្វីក្រៅពីដីរបស់យើងដែលមានទេបាទយើងធ្វើអ្វីក៏ដោយគឺថាយើងសុំយើងអត់សុំទេខ្ញុំអត់មានខ្ញុំអត់ប្រើពាក្យសុំទេពាក្យនេះក៏មិនល្អដែរយើងចង់បានអ្វីដែលជារបស់យើងបាទតែប៉ុណ្្នឹងនេះបាទបាទយើងទៀមទាយករបស់យើងមកវិញបាទតែយើងទៀមទារបស់បាទឲ្យស្របច្បាប់បាទដូច្នេះមិនខុសអ្វីពីប្រជាពលរដ្ឋឬក៏ពលរដ្ឋអ៊ុយក្រែនទេដែលគេទៀមទាជ្រោយគ្រីមៀរបស់គេមកវិញបាទដែលរុស្ស៊ីយករបស់គេទៅទាំងដូចថាខុសច្បាប់នោះដូច្នេះហើយអ្វីដែលថាគេយករបស់យើងដែលខុសច្បាប់ដែរយើងក៏មានសិទ្ធិទៀមទាដែរហើយនោះមានដូចជាមានចែងខ្ញុំមិនច្បាស់ទេខ្ញុំមិនអ្នកជំនាញខាងច្បាប់ប៉ុន្តែដូចជាមានចែងនៅក្នុងសិទ្ធិសញ្ញាឬក៏ច្បាប់អន្តរជាតិដែរបាទអំពីអ្វីដែលថាយើងមានសិទ្ធិឬក៏អត់សិទ្ធិទៀមទាអ្វីជារបស់យើងមកវិញបាទបាទបាទឥឡូវបាទខ្ញុំសូមជម្រាបបាទសូមជម្រាបបាទបានជឿដូចបាននៅក្នុងកិច្ចព្រមព្រៀង23ដុល្លារ1991បានចែងរួចទៅហើយចែងច្បាស់ហ្នឹងបាទហើយយើងទៀមទារបស់អ្វីដែលយើងបាត់ទៅយើងយកមកវិញឥឡូវពលរដ្ឋខ្មែរយើងសប្ដងហ្នឹងយើងបាត់អស់ហើយសិទ្ធិសេរីភាពការរស់នៅបងណាក់ទឹកដីឯករាជ្យភាពអធិបតេយ្យយើងបាត់អស់ហើយយើងទៀមទារបស់នឹងមកវិញហើយដូច្នេះហើយបានពួកយើងខ្ញុំនឹងយើងបង្កើតមកដោយសារយើងយល់ឃើញថាយើងបាត់បង់បើយើងបន្តការបាត់បង់ទៅទៀតវាអស់រហើយបាទបាទដូច្នេះយើងត្រូវតែក្នុងនាមជាកូនខ្មែរមួយរូបឬក៏ពលរដ្ឋខ្មែរទូទាំងប្រទេសក្នុងនាមជាកូនខ្មែរយើងត្រូវតែរួមគ្នាបាទបាទឥឡូវខ្ញុំមានសំណួរតាមតែប៉ុណ្ណឹងឥឡូវខ្ញុំទុកនីតិជូនលោកជួយមានប្រសាសន៍មានអ្វីបន្ថែមដែលថាมันបានមានប្រសាសន៍ពីខាងដើមពីព្រោះឃើញថាក្រុមប្រឹក្សា23ដុល្លារ1991នេះក៏ដូចជាផ្លែកជាងគេដែរដែលខ្ញុំធ្លាប់ធ្វើប្រទេសពីព្រោះខ្ញុំសង្កេតឃើញថាក្នុងសហគមន៍ខ្មែរនៅក្រៅប្រទេសហ្នឹងគឺថានាំគ្នានិយាយតាមគ្នាធ្វើតាមគ្នាម្នាក់និយាយពី23ដុល្លារម្នាក់ទៀតនិយាយពី23ដុល្លារដែរប៉ុន្តែអត់ធ្វើការជាមួយគ្នាទេគឺថា23ដុល្លាររៀងខ្លួនហើយទីបញ្ចប់ក៏មិនដឹងជាចង់ធ្វើអ្វីមិនដឹងជាចង់បានអ្វីទៅហើយក៏ដូចជាសាបរលាបអស់ទៅបាទឥឡូវខ្ញុំសូមទុកនីតិជូនលោកថាមានអ្វីដែលលោកចង់បន្ថែមប្រាប់ពលរដ្ឋខ្មែរទូទៅទាំងក្នុងទាំងក្រៅប្រទេសហ្នឹងបាទថាបាទបាទតែតែខ្ញុំសូមឆ្លើយចំពោះជូនរបស់បន្តិចដែលឲ្យខ្ញុំក៏បានឆ្លើយទៅហើយថាប្រសិនបើយើងធ្វើការណាមាយកទៅសើមហើយយើងថាយើងធ្វើនយោបាយដែរមិនបាច់ធ្វើទេបាទមិនមកធ្វើទេយើងធ្វើនឹងគឺហាក់បីដូចជាយើងចូលរួមបំផ្លាញប្រទេសជាតិយើងដោយមិនចំពោះអង់គ្លេសបាទនេះចំពោះខ្ញុំយល់ឃើញអញ្ចឹងបាទបាទស្ទើរយើងធ្វើស្ទើរយើងមិនធ្វើតែម្ដងបើយើងធ្វើយើងធ្វើឲ្យត្រឹមត្រូវបើយើងមិនធ្វើយើងក៏មិនធ្វើហ
ហើយដូចពាក្យមួយរបងថាជាបានលឺហើយថាសត្វតាមិនសត្វគូបាទមានពាក្យអស់គ្នាចំណាយឲ្យពាក្យយើងចំណាយឲ្យពួកយើងជាក្រុម23ដុល្លារនេះយើងបានចែកគ្នាយូរហើយច្រើនឆ្នាំហើយហើយគឺជាសត្វនិយាយឲ្យចំទៅគឺពួកយើងជាមានសត្វតាមិនមែនសត្វគូទេបាទព្រោះសត្វគូបានឆ្ងាញ់ទេណាបាទបាទបាទទៅដាក់មកកន្លែងបាទហើយយើងធ្វើការសម្រាប់សិក្សាបាទដូច្នេះប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាខ្ញុំមិនដឹងជាគាត់គិតយ៉ាងដូចម្ដេចទេប៉ុន្តែចំពោះខ្ញុំគឺយើងមិនត្រូវចូលរួមនៅគេហៅថាសហក្បត់ណាបាទចូលរួមក្នុងរបៀបមួយដែលថាយើងរួមដៃក្បត់រួមកំណត់ក្បត់សំកំណត់ក្បត់ណាបាទអញ្ចឹងទេបាទហើយមួយទៀតខ្ញុំសូមជម្រាបថាកន្លងមកលោកបងបានលើបានដឹងហើយចំពោះពលករខ្ញុំមិនថាអ្នកឯងថាពលករចឹងហ្នឹងក៏ជាពលជាពាក្យត្រឹមត្រូវដែរយុវជនខ្មែរយើងដែលនៅកូរ៉េនៅជប៉ុនអ្នកទាំងអស់នេះគឺបានគិតពីប្រទេសជាតិគេច្បាស់ណាបាទខ្ញុំបានខំគ្នាខំនៅក្នុងធ្វើបាតកម្មគីខ្លាចគីខ្លាចបាត់ប្រទេសបាទមិនមែនដែលយើងដែលមិនមែនដែលគេថារបបរដ្ឋាភិបាលដែលតាំងខ្លួនជារដ្ឋាភិបាលថាជាជាមនុស្សនឹងជាភេរវកម្មភេរវកអីទេអ្នកនោះគឺជាខ្វែសុបសាត់ដែលមានឈាមជ័រជាខ្វែគ្នាទឹកពីរឿងទឹកដីរបស់យើងបាទគឺពីរឿងការពារទឹកដីរបស់យើងអញ្ចឹងហើយបានខ្ញុំសូមសរសើរនៅទឹកចិត្តរបស់បងប្អូនទាំងអស់ព្រោះបងប្អូនទាំងអស់បានចំណាយពេលវេលាដែលមានតម្លៃដែលធ្វើបាតកម្មហើយបានធ្វើឲ្យរដ្ឋាភិបាលនោះបើកផ្នែកទៀតហ្នឹងហើយហ្នឹងហើយជាសកម្មភាពដ៏ល្អសម្រាប់យើងជាកូនខ្មែរបាទបាទហ្នឹងហើយហៅថាសច្ការណាបាទបាទបាទសច្ការបាទហ្នឹងសច្ការបាទបាទបាទឥឡូវសុំមុននឹងលាគ្នាមុននឹងបញ្ចប់បាទមិនមែនថាបញ្ចប់នឹងមិនជួបគ្នាទៀតទេប៉ុន្តែគាត់ថាយើងលាគ្នាមួយរយៈនោះខ្ញុំសុំសួរថាតើនៅអឺរ៉ុបទាំងមូលមានក្រុមណាផ្សេងទៀតទេដែលនិយាយអំពី23ដុល្លារ1991ហ្នឹងនៅដូចនេះមានដែរមានប៉ុន្តែគាត់ថាគេជាសមាគមទេដូចខ្ញុំបានលើកយកមកនិយាយជាសមាគមគឺជាអង្គការដែលក្រាន់តែនិយាយហើយបាត់ទៅនិយាយហើយបាត់យើងធ្វើអង្គការហើយពួកយើងខ្ញុំនេះបានសម្រេចចិត្តរួចហើយថាយើងត្រូវទៅធ្វើដំណើរទៅមុខជីវិតបាទហើយយើងបានព្រមច្បាប់ច្រើនសម្រាប់ទៅអន្តរជាតិមួយចំណែកដែលយើងទៅអន្តរជាតិហើយមួយចំណែកទៀតដែលយើងធ្វើទៅទាមទារនៅសិទ្ធិសេរីភាពចំពោះប្រជាជនទៅនឹងរដ្ឋាភិបាលទៅនឹងរបបដែលតាមខ្លួនជារដ្ឋាភិបាលបាទជារដ្ឋាភិបាលច្បាស់បាទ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 ខ្ញុំធ្លាប់ឃើញក្រុមខ្លះនៅខាងអឺរ៉ុបហ្នឹងសរសេរហៅក្រុមលោកអញ្ចេះហៅក្រុមលោកអញ្ចោះមានប្រើពាក្យដូចថាអសុរោះដែរមិនពិរោះអីចឹងដែរហេតុអីបានជាគេហៅអញ្ចឹងបាទគេហៅក្រុមលោកក្រុមក្តៀនកំណត់ក្រុមស្អីអញ្ចឹងទៅបាទឧទាហរណ៍បាទតើយ៉ាងម៉េចដែរនោះបាទដូចចំពោះរឿងហ្នឹងអញ្ចឹងបានខ្ញុំបានជម្រាបជាសារជាថ្មីមានយើងមានសិទ្ធិសេរីភាពគ្រប់គ្រាន់សម្រាប់យើងបាទសម្រាប់ជួយទេដែរបាទគេមានសិទ្ធិសេរីភាពប៉ុន្តែខ្ញុំសូមផ្ដាំមិនសូមផ្ដាំទេសូមជម្រាបតបទៅវិញថាអ្នកដែលនិយាយថាកម្រិតក្តៀនកម្រិតអីហ្នឹងគឺអ្នកហ្នឹងឯងដែលជាដែលមានកម្រិតក្តៀនហ្នឹងមិនមែនទេមិនមែនអ្នកធ្វើមានកម្រិតក្តៀនឯងអ្នកនិយាយដែលនិយាយឲ្យគេហ្នឹងអ្នកហ្នឹងក្តៀនណាបាទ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 អត់បាទមិនអីទេកាលណាយើងគិតពីរឿងធ្វើបានគេថាយើងប្រើកម្រិតយើងគេហៅថាតល់10តល់20ពាក្យចាស់បរានខ្មែរកុំឲ្យតល់កម្រិតហ្នឹងណាបាទហើយតែកាលណាយើងមានសកម្មភាពបានគេចេញពីកម្រិតហ្នឹងបាទយើងបាទបាទ
បាទលោកស្រីពុទ្ធសាវឌីយើងមានពេលជាមួយគ្នាត្រឹមប៉ុណ្្នឹងខ្ញុំសូមអរគុណលោកហើយសង្ឃឹមថាយើងអាចនឹងជួបគ្នាទៀតនៅពេលក្រោយបាទបើសិនណាជាលោកមានអ្វីផ្លែកក្នុងបេសកកម្មថ្មីនេះបាទដើម្បីជួយស្រោចស្រង់មាតុភូមិរបស់យើងទាំងអស់គ្នាបាទខ្ញុំសូមអរគុណចំណាយពេលវេលាក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះបាទហើយសូមជូនពរលោកបាទហើយបាទសូមជូនពរលោកសូមតិចសូមតិចបាទបាទអូខេបាទជួយបាទបាទមួយនាទីមួយនាទីបាទជួយសូមអរគុណបងលោកបងហាសាន់និងសូមអរគុណលោកបាទមិនអីទេបាទអង្គការបាទព្រមទាំងវិទ្យុតាមកម្មនីដេលីដែលបានធ្វើសម្ភាសន៍ខ្ញុំគឺមានន័យថាបានខ្ញុំបានមានសេចក្តីតៃអនណាដែលខ្ញុំបានផ្សាយនៃគំនិតដែលយើងយកដែលយើងត្រូវដែលយើង$23តិច$23 1991យកមកអនុវត្តឡើងវិញដើម្បីប្រទេសជាតិរបស់យើងបាទបាទសូមអរគុណបាទយើងខ្ញុំស្វាគមន៍ជនិតចំពោះដូចថាក្រុមដែលមានដូចថាទស្សនវិស័យឬក៏គិតឃើញគិតអំពីផលប្រយោជន៍ខ្មែរបាទហើយបន្តិចទៀតនេះខ្ញុំក៏ទៅចូលរួមនៅក្នុងកម្មវិធីនៃសហគមន៍ខ្មែរដែរប៉ុន្តែផ្ដោតទៅលើរឿងវប្បធម៌មរតកវប្បធម៌បេតិកភណ្ឌវប្បធម៌ខ្មែរបាទនៅរដ្ឋកាលីហ្វ័រញ៉ាបាទក្នុងខែក្រោយបាទជាការជួយលើកទឹកចិត្តដល់កិច្ចប្រឹងប្រែង